ជំរាបបងប្អូនអំពីទូកដែកសម្រាប់ភាពមកពលមានតែមានប្រព័ន្ធសោបីប្រព័ន្ធដូចជាប្រព័ន្ធសោបង្វិលប្រព័ន្ធសោឌីជីថលនិងប្រព័ន្ធស្មាតសេអញ្ចឹងអឺមកអនុបងប្អូនទៅកាន់ទូកដែកសម្រាប់ភាពទាំងអស់គ្នាចាសម្រាប់ការប្រើប្រាស់គឺអត់មានខុសវិបាកសម្រាប់បងប្អូនទេគ្រាន់តែបងប្អូនបង្វិលឲ្យវាចំចំណុចសូន្យទៅខាងស្ដាំមុនចុះបន្ទាប់មកបងប្អូនបង្វិលហើយក្រោយមកចុះរួចជាការស្រេច ដល់ចុងទី4បងប្អូនដើរវាឲ្យនឹងកុំឲ្យលើសកុំឲ្យខ្វះបន្ទាប់មកនេះខ្ញុំបង្វិលថយក្រោយមកចុះដើម្បីដាក់ពីទូអាចចាប់ចំណុចលេខ0វិញមកបន្ទាប់មកនេះខ្ញុំដាក់ពីទូចង់ដឹងថានៅក្នុងមានអីខ្លះចង់សម្រាប់ទម្ងន់65គីឡូប្រព័ន្ធសោបង្វិលនេះដែរនៅខាងក្នុងគឺមានដើម1សម្រាប់ផ្ទៃនៅខាងក្នុងនេះវិញគឺវាធំទូលាយអាចឲ្យបងប្អូនដាក់សមីឬមួយក៏ដាក់ក្តារ A4 បានអញ្ចឹងសម្រាប់ទំហំ65គីឡូប្រព័ន្ធសោបង្វិលគឺមានតែប៉ុណ្ណឹង